រាន់តែបើកក្បាលវីដេអូមកក៏ដឹងដែរថាកំពុងតែបើកឡានចុះចូលក្នុងស្រែគេអាស្រ័យគេដាំស្រូវសាលីបងប្អូនអូមកខ្ញុំនេះគឺអមេនខ្វល់គេបើកកាត់ស្រែគេតែម្ដងបាទនេះគឺជាវីដេអូដែលខ្ញុំបានមកលេងនៅប្រទេសអង់គ្លេសហើយពួកយើងបានយកឡានជីបរបស់គាត់ហ្នឹងជីចូលព្រៃជីកាត់ស្រែគេហើយដល់ស្មៅក្រាស់ក្រាស់តែអីឡានពួកនេះឡានវាធន់ណាវាខ្ពស់ហើយណាមួយកង់មួយធំធំទៀតគឺវាធន់អញ្ចឹងទៅអូក្មៃខ្ញុំនេះណាយអើយគ្មានខ្វល់ឡកង់ធ្លាក់អីបបាជីចូលយកប្រោប្រៃឡើងស្ដុកផ្លូវនេះផ្លូវលឿនណាផ្លូវជីកង់ជីអីអត្រាដើរធម្មតាបើកឡានចូលតែមុនណូកង់ឥឡូវតម្លៃរាប់ម៉ឺនជីកាត់ប្រៃលេងណាចូលឡើងឥឡូវយើងមកដល់ផ្លូវធំមួយណាទេសភាពស្រុកនេះគឺមិនសូវមានផ្សែងក្តៅទេបងប្អូនគឺស្ទុំស្ទុំតែផ្លូវវាស្អាតដែរតែយើងបើកឡានយើងបើកកញ្ចក់នឹងអាលីតែជាក់ណាបងប្អូនខ្យល់តែជាក់យូរមែនតើផ្លូវវាស្អាតហើយសូមមានផ្ទះមានមួយបងប្អូនអានេះគេដាក់ថានៅឆ្ងាយពីក្រុងហើយណាបើជាជិះបើជា3ម៉ោងពីក្រុងហ្នឹងហើយបងប្អូនតែទេសភាពស្អាតបើថ្ងៃណាបើកថ្ងៃវិញគឺស្អាតមែនតើគឺពួកយើងជិះទៅលេងនេះប្រាសាទនៅលើនេះអារ៉ែមិនស្អាតគេណាហើយឡូយងជិះដល់ហើយបងប្អូនគឺ Yeah traffic to do it so ណែនណាស្អាតមែនដល់ហើយតែបាក់រួលឡើងចតឡាននេះបងប្អូនចតឡានគេថ្លៃទៅណាចតមួយថ្ងៃពេញហ្នឹង5ដុល្លារហ្នឹងឥឡូវវីដេអូយើងចាប់ហើយមកមានប៉ុណ្ណឹងជួបគ្នាវីដេអូក្រោយ Thank you